ឥឡូវយើងចេញពីសន្តាគារយើងចុះទៅញ៉ាំអីក្រមហើយតោះឥឡូវយើងទស្សនាកន្លែងភោជនីយដ្ឋានគេនៅខាងក្រមមក ឥឡូវយើងធ្វើដំណើរទៅមុខទៀត